បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតគឺចង់បង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះពីរបៀបបង្កើត account Facebook ដោយខ្លួនឯងនៅលើទូរស័ព្ទដៃ iPhone តែម្ដងបាទគឺជាទូទៅលើកមុនគឺខ្ញុំបានបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាពីរបៀបបង្កើត account Facebook នៅលើទូរស័ព្ទដៃពពក Android មិនថា Oppo Vivo Huawei គឺបាទគឺងាយស្រួលសម្រាប់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាចេះមួយរបៀបទៀតនៅលើទូរស័ព្ទដៃ iPhone អញ្ចឹងយើងត្រូវការដំបងឡើយយើងត្រូវការ download កម្មវិធី Facebook ឬក៏ chat នៅលើ App Store សិនបាទអញ្ចឹងបងប្អូនចូលទៅ download នៅក្នុងកម្មវិធី App Store មកសម្រាប់បងប្អូនដែលមិនទាន់មានកម្មវិធី Facebook អញ្ចឹងបងប្អូនចូលទៅកាន់ download ចូល App Store មកបងប្អូន search រកបាទកន្លែងចុច line search នេះកន្លែង search នេះហើយបងប្អូនចុចកន្លែង search នេះទៀតហើយបងប្អូនវាយពាក្យថា Facebook អញ្ចឹងខ្ញុំសូមវាយពាក្យថា Facebook ហើយខ្ញុំចុចពាក្យថា search ហើយបន្តមកទៀតបងប្អូន download តម្រូវឲ្យបងប្អូន download កម្មវិធី Facebook ហ្នឹងមកអញ្ចឹងឯងថាខ្ញុំ download កម្មវិធី Facebook ហ្នឹងហើយខ្ញុំមក download ទេអញ្ចឹងឲ្យបងប្អូន download ពីរមកតែម្ដងទៅបើបងប្អូន download គឺ download Facebook 1និងកម្មវិធី chat 1ដើម្បីងាយស្រួលដល់បងប្អូនពេលដែលបងប្អូនបង្កើត account Facebook ហើយបងប្អូនយក account នោះទៅ login ជាមួយ chat តែម្ដងអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅបើកកម្មវិធី Facebook ទាំងអស់គ្នាតែម្ដងទៅបាទនេះគឺជាកម្មវិធីដែល Facebook ដែលខ្ញុំ download ចេញពី App Store មកបានជោគជ័យហើយអញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់មានកម្មវិធីហ្នឹងគឺយើងតម្រូវឲ្យ download ពីកម្មវិធី App Store មកសិនបាទបងប្អូនមិនទាន់មាន account ទេបងប្អូនរងចាំទស្សនានៅវីដេអូបន្តទៀតគឺខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាពីរបៀបបង្កើត Apple ID នៅលើទូរស័ព្ទដៃ iPhone ផ្ទាល់បាទអញ្ចឹងមិនថាទូរស័ព្ទដៃ iPhone 5 5S 6 Plus 7អីទេគឺការបង្កើត account Facebook គឺវាដូចតែគ្នាបាទគឺខុសតែត្រង់តិចនិចបន្តិចបន្តួចតែប៉ុណ្ណោះអញ្ចឹងនេះខ្ញុំសូមបង្ហាញនៅក្នុងទូរស័ព្ទដៃ iPhoneបាទអញ្ចឹងបងប្អូនចូលទៅកាន់កម្មវិធី Facebook មកបាទហើយ iPhone ID គឺខ្ញុំនឹងបង្ហាញវីដេអូបន្តទៀតបាទអញ្ចឹងយើងចូលទៅកាន់កម្មវិធី Facebook ទាំងអស់គ្នាបាទបាទលើ Facebook មួយមកបន្តទៀតបងប្អូនចាំវាបន្តិចគឺវានឹងដើរអញ្ចឹងរីសា account មួយនេះគឺវាមានបង្កើតធ្លាប់បង្កើតម្ដងហើយអញ្ចឹងខ្ញុំសូមបង្ហាញបងប្អូនចេញពីដំបូងបាទខ្ញុំសូមខ្វែងចោលសិនបាទខ្ញុំសូមមកចូលកម្មវិធី Facebook មកបាទបងប្អូនបើកម្មវិធី Facebook មកវានឹងចេញបែបនេះអញ្ចឹងបងប្អូនកន្លែងមើលខាងក្រោមហើយចុចពាក្យថា create new account ហើយបន្តមកទៀតបងប្អូនចុចពាក្យថា get started ដូចគ្នាដូចនឹង Android ដែរអញ្ចឹងបងប្អូនចុចកន្លែងនេះមួយទៀតហើយបន្តមកទៀតបងប្អូនដាក់ឈ្មោះរបស់បងប្អូនមកអញ្ចឹងខ្ញុំសូមដាក់ឈ្មោះរបស់ខ្ញុំបាទសំណាងបាទអញ្ចឹងបងប្អូនចុចពាក្យតាមនិចបន្តទៀតបាទចុចពាក្យតាម go ស្បាទសូមអធិស្ឋានចុច go មកបាទអញ្ចឹងបងប្អូនជ្រើសរើសរកខែឆ្នាំកំណើតរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំសូមដាក់1997ហើយខែកុម្ភៈថ្ងៃទី30ដល់ថ្ងៃទី28អញ្ចឹងខ្ញុំសូមជ្រើសរើសយកប៉ុណ្ណឹងហើយខ្ញុំចុចពាក្យថា continue បន្តទៀតសម្រាប់បងប្អូនដែលចង់ដាក់ឆ្នាំខែឆ្នាំកំណើតពិតក៏បានមិនពិតក៏បានបាទអញ្ចឹងខ្ញុំសូមចុចពាក្យថា continue បន្តទៀតបន្តមកទៀតបងប្អូនចុចជ្រើសរើសភេទរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងខ្ញុំសូមជ្រើសរើសភេទប្រុសហើយនិងភេទស្រីអញ្ចឹងសម្រាប់ទី1គឺភេទស្រីទី2គឺភេទប្រុសបាទខ្ញុំចុចទី2មកហើយបន្តទៀតបងប្អូនចុច next បន្តទៀតបាទកន្លែងនេះគឺបងប្អូនត្រូវការបំពេញលេខទូរស័ព្ទដៃដែលបងប្អូនចង់បង្កើតហ្នឹងអញ្ចឹងសម្រាប់លេខទូរស័ព្ទដៃរបស់ទូរស័ព្ទហ្នឹងគឺមានលេខបាទឥឡូវយើងកុំឲ្យខាត់ពេលយើងចូលទៅឆែកលេខតែម្ដងទៅដោយសារខ្ញុំអត់ចាំដែរបាទខ្ញុំចុចកាយសម្រាប់ប្រព័ន្ធ97បាទអញ្ចឹងកាយ99ជុំជ្រុកបញ្ជូនទៅគឺវានឹងបង្ហាញលេខទូរស័ព្ទដៃរបស់យើងហើយអញ្ចឹងបើសិនជាបងប្អូនមានលេខផ្សេងឬក៏លេខផ្សេងក្រៅពីហ្នឹងក៏អាចបង្កើតបានដែរតែយើងត្រូវតែ verify account មានន័យថាគឺយើងត្រូវតែ verify account ដែលលេខកូដក្រុមហ៊ុនផ្ញើទៅឲ្យយើងហ្នឹងយើងយកមកវាយបញ្ចូលក្នុងកម្មវិធី Facebook មកគឺវាឲ្យហ្នឹងអញ្ចឹងខ្ញុំសូមឆែកលេខទូរស័ព្ទរបស់យើង
អញ្ចឹងលេខទូរស័ព្ទរបស់យើងគឺ0884541913ហើយខ្ញុំសូមកាត់ទុកម្ដង0884541913បាទអញ្ចឹងខ្ញុំសូមបិទកន្លែងហ្នឹងសិនអញ្ចឹងខ្ញុំសូមយកលេខហ្នឹងទៅដាក់ក្នុងកម្មវិធី Facebook បាទអញ្ចឹងបងប្អូនចូលទៅកាន់កម្មវិធី Facebook វិញបងប្អូនវាយលេខទូរស័ព្ទរបស់បងប្អូនដែរកត់មិញមក0884541913អញ្ចឹងបងប្អូនចុចពាក្យថា continue បន្តទៀតបងប្អូនបំណិតមើលលេខទូរស័ព្ទឲ្យច្បាស់លាស់កុំឲ្យខុសដោយប្រការណាមួយអញ្ចឹងយើងចុចពាក្យថា continue បន្តនេះបងប្អូនបង្កើត account បង្កើត password ដោយខ្លួនឯងអញ្ចឹងបងប្អូនដាក់ password អីក៏បានដែរតែសំខាន់គឺកុំងាយស្រួលពេកហើយបងប្អូនកន្លែងនេះគឺសំខាន់មែនតើបងប្អូនអាចកំណត់វាអាចថតវាឬក៏យើងអាចទៅសេវវាទុកនៅកន្លែងណាផ្សេងផ្សេងដែលយើងចំណាំខ្លួនយើងអញ្ចឹងខ្ញុំសូមដាក់ក្រេ2ក្រេ3បាទខ្ញុំសូមបង្ហាញឧទាហរណ៍ឲ្យបងប្អូនទាំងអស់គ្នាទេបាទអញ្ចឹងបងប្អូនចុចអញ្ចឹងហើយបងប្អូនធ្វើថា Go ម្ដងទៀតបាទតាមនេះបងប្អូនចុចពាក្យថា Sign up បាទនោះ account របស់ Facebook របស់យើងកំពុងតែបង្កើតគឺទីទៀតនឹងទទួលបានជោគជ័យ 100% ហើយអញ្ចឹងបងប្អូនវានឹងចេញបែបនេះបងប្អូនជួយវាថា Allo វាហើយបន្តមកទៀតគឺវាឲ្យយើង confirm account សម្រាប់លេខទូរស័ព្ទដែលយើងមិនទាន់ confirm បាទនេះគឺ account បាទគឺលេខកូដរបស់ក្រុមហ៊ុន Facebook ផ្ញើមកឲ្យយើងអញ្ចឹងលេខកូដវាមាន6ខ្ទង់245ខ្ទង់អញ្ចឹង462អញ្ចឹងបងប្អូនជួយពាក្យថា skip មកបាទអញ្ចឹងកន្លែងនេះគឺបងប្អូនត្រូវតែ confirm វាបានអាចលេង account របស់យើងជោគជ័យបាទមិនយើងអាចអត់ confirm វាទេគឺ Facebook របស់យើងមិនលេងអាចលេងបានតទៅមុខទៀតទេអញ្ចឹងខ្ញុំសូមជួយពាក្យថា skip វាហើយជួយពាក្យថា skip ទៀតហើយជួយពាក្យថា skip ទៀតនៅវានឹងនាំបងប្អូនទាំងអស់គ្នាទៅកាន់កន្លែង verify account ដែលក្រុមហ៊ុន Facebook ញ៉ាំមកឲ្យយើងមិញហ្នឹងបាទកន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវបំពេញលេខកូដដែលក្រុមហ៊ុន Facebook ញ៉ាំមកឲ្យយើងមិញហ្នឹងអញ្ចឹងបងប្អូនវាយចូលមកលេខកូដប៉ុន្មានខ្លះបាទអូសមកអូសពីលើមកបាទនេះអូសអូសវាមកគឺវានឹងបង្ហាញលេខកូដរបស់យើងដែលក្រុមហ៊ុនផ្ញើ Facebook មកឲ្យមិញហ្នឹងបាទ40262អញ្ចឹងសូមវាយចូលឡើងហ្នឹង40262អញ្ចឹងបងប្អូនវាយឲ្យត្រូវមកហើយបងប្អូនជួយវាថា submit វាចំពោះដល់បងប្អូនប្រើទូរស័ព្ទដៃផ្សេងឬក៏យើងឧទាហរណ៍ថាយើងយកទូរស័ព្ទដៃនេះបង្កើតលេខនេះបង្កើត Facebook បាទអញ្ចឹងយើងទៅឆែកមើលក្នុង message មកយើងវាយលេខកូដមិញយកមកបញ្ចូលនៅក្នុង iPhone បងប្អូនយល់ទេអញ្ចឹងខ្ញុំសូមពាក្យខ្ញុំឧទាហរណ៍ឲ្យមើលអានេះលេខកូដរបស់លេខទូរស័ព្ទដៃនេះណាអញ្ចឹងក៏មកចូលច្រឡំយើងដាក់ម្ដុំទៅអញ្ចឹងអានេះយើងយកវាយមកកន្លែងនឹងមកយើងជួយពាក្យថា submit បន្តទៀតបាទទីទៀត account របស់យើងនឹងទទួលបានជោគជ័យ 100% រាល់ពេលយើង confirm វាហើយបាទនេះគឺវាគ្រីសហើយអញ្ចឹងវានឹងនាំមកមកបងប្អូនទាំងអស់គ្នាទៅកាន់កម្មវិធី Facebook Auto តែម្ដងអញ្ចឹង Facebook របស់យើងគឺទទួលបានជោគជ័យ 100% ហើយលើរបស់មកបងប្អូនទៅ add friend ឲ្យដៃខ្លួនឯងបាទនេះគឺចូល add friend ហើយជួយពាក្យថា thumb on ក៏បានខ្វែងវាចោលក៏បានហើយអញ្ចឹងមកមើល add friend ឲ្យបានច្រើនមក10 20នាក់សិនមកអញ្ចឹងបន្តទៀតបងប្អូនចូលទៅកាន់បំពេញទីលំនៅឬក៏ឯកសារផ្ទាល់ខ្លួនរបស់បងប្អូនអញ្ចឹងសូមចុចកន្លែងបន្ទាត់3បាទបន្ទាប់នេះបងប្អូនចុចពាក្យថា profile ឲ្យយើងនេះកន្លែង video យក profile សំឡេងបាទវាមួយមកហើយបងប្អូនវានឹងនាំបងប្អូនទៅកន្លែងបំពេញទីលំនៅឬក៏តំបន់របស់យើងអញ្ចឹងខ្ញុំសូម get started ហើយបងប្អូន select មកនៅណានៅណាបងប្អូនអាចជ្រើសរើសខ្លួនឯងអញ្ចឹងខ្ញុំសូមដាក់ភ្នំពេញទៀតហើយចុច OK បាទបន្ទាប់នេះបងប្អូនចុចពាក្យថា next ទៀតហើយតាមដែលបងប្អូនជ្រើសអូចក្រមតិចយកទីតាំងនៅណានៅភ្នំពេញឬកំពង់ចាមបងប្អូនអាចទៅសេនៅកន្លែងនេះដែលខ្លួនឯងអញ្ចឹងខ្ញុំសូម select យកកំពង់ចាមជួយពីថាអូខេតាមនេះបងប្អូនចុចពាក្យតាមនេះបន្តទៀតតាមទៀតបងប្អូនឲ្យយើងបំពេញសាលារៀនដែលបងប្អូនរៀនសប្តាហ៍បាទអញ្ចឹងខ្ញុំសូម skip វាចោលហើយខ្ញុំសូម skip វាចោលទៀតហើយខ្ញុំសូម skip វាចោលម្ដងទៀតអញ្ចឹងចុច skip រហូតទៅបាទបាទ account យើងគឺជោគជ័យ 100% ហើយអញ្ចឹងសម្រាប់បងប្អូនដែលចង់បង្កើត account Facebook នៅលើទូរស័ព្ទដៃ iPhone របស់ខ្លួនឯងគឺងាយងាយមែនតើហើយបងប្អូនដែលចង់ភ្ជាប់វាទៅជាមួយ chat បងប្អូនចូលទៅកម្មវិធី Facebook ធម្មតាមកបងប្អូនអូស
បន្តិចមកឃើញនឹងឃើញកម្មវិធីឆាតនៅគេនេះអញ្ចឹងបងប្អូនប៉ះលើកម្មវិធីឆាតមកប៉ះរបៀបមួយមកវានឹងនាំពុកម៉ែបងប្អូនទាំងអស់គ្នាទៅកាន់កម្មវិធីឆាតអូតូតែម្ដងអញ្ចឹងបាទនេះគឺបងប្អូនចុចទៅថា continue as សំណាងនឹងមកអញ្ចឹងនេះឈ្មោះរបស់ខ្ញុំគឺវាដាក់បែបហ្នឹងអញ្ចឹងឈ្មោះរបស់ពុកម៉ែបងប្អូនទាំងអស់គ្នាប្រហែលជួយផ្សេងផ្សេងគ្នាអញ្ចឹងចុចពាក្យថា allo វាបាទបន្តមកទៀតបងប្អូនចុចពាក្យថា add number ក៏បាន not now ក៏បានដែរអញ្ចឹងខ្ញុំសូមចុចពាក្យថា not now បាទហើយចុចពាក្យថា continue សម្រាប់បងប្អូនដែលចុច not now អញ្ចឹងបងប្អូនចុចថា add number ក៏បានវានឹងអត់សួរទៀតទេអញ្ចឹងបងប្អូនចុចពាក្យថា allo អាពណ៌ Q ហ្នឹងបាទ turn on ហ្នឹងមកហើយចុចពាក្យ okay ម្ដងទៀតបាទចាំទីបងប្អូនបាទអញ្ចឹងទីទូទៅ account Facebook របស់យើងគឺបង្កើតបានជោគជ័យទាំង Facebook ទាំង chat ផងដែរអញ្ចឹងយើងចូលទៅបើកកម្មវិធីនេះមួយទៀតបាទគឺកម្មវិធីដាក់ម៉ូតសម្រាប់បងប្អូនដែលចង់បើកពេលយប់បាទនេះគឺអង្ឹតផ្នែកអង្ឹតមានតែយើងពេលយើងលេងពេលយប់អញ្ចឹងខ្ញុំសូមពេលថ្ងៃខ្ញុំសូមបើកថ្ងៃវិញអញ្ចឹងយើងពាក្យថាដាក់មកបាទអញ្ចឹងអខាន Facebook របស់យើងបង្កើតមិញមិញនេះគឺទទួលបានជោគជ័យ 100% ហើយសម្រាប់បងប្អូនដែលចង់បង្កើតដោយខ្លួនឯងគឺងាយងាយមែនតើត្រឹមរយៈពេលតែ10នាទីគឺអាចបង្កើតបានដោយខ្លួនឯងងាយងាយមែនតើអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅវីដេអូនេះផងដែរបើមានកំហុសខុសឆ្គងត្រង់ប្រការណាមួយសូមមេត្តាអធិស្ឋានបាទបើមានកំងល់ចងល់ត្រង់កន្លែងណាសូមមេត្តាជួយខមមិនខាងក្រោមខ្ញុំនឹងឆ្លើយរាល់សំណួររបស់ពុកម៉ែបងប្អូនទាំងអស់គ្នាតាមដែលអាចធ្វើបានបាទសូមកុំភ្លេចចុច Subscribe ហើយដាក់រូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា